សម្រាប់បងប្អូនយើងដែលគាត់ចូលចិត្តត្រីអាំងសាច់ជ្រូកអាំងសាច់អាំងត្រីប្រឡាក់អីហ្នឹងណាបងប្អូនធ្វើជ្រក់ត្រសក់មួយកែវទុកនៅផ្ទះហើយមិនចេះខុសទេបងប្អូនកុំឲ្យពិបាកទៅផ្សារទិញគេម្ដង2000 3000ហើយណាមួយយើងធ្វើញ៉ាំខ្លួនឯងយើងដឹងថាយើងធ្វើបែបណាហើយយើងមានទំនុកចិត្តនៅក្នុងការញ៉ាំផងមែនទេបងប្អូនហើយបើនិយាយពីរបៀបធ្វើជ្រក់ត្រសក់នេះទៀតមានអីទៅពិបាកបងប្អូនងាយក៏ងាយហើយចំណាយក៏តិចដែរគ្រាន់តែធ្វើឲ្យទុកតែ2ថ្ងៃហ្នឹងបានញ៉ាំបាត់ទៅហើយមានអីទៅយូរកុំម្លែងតែចាំទិញគេអីមែនទេបងប្អូនសម័យនេះទៅហើយនឹងហើយណាមួយយើងធ្វើខ្លួនឯងក៏យើងលៃគ្រឿងលៃក្រូវមើលទៅកុំឲ្យថាវាដិតពេកច្រើនពេកអីអញ្ចឹងយើងគិតគូរដល់សុខភាពខ្លួនយើងផងមែនទេបងប្អូនឥឡូវខ្ញុំឈប់បោបាច់ទេណាតោះមកមើលគ្រឿងផ្សំបងប្អូននិយាយទៅគ្រឿងផ្សំធ្វើជ្រក់ត្រសក់គ្មានអីច្រើនទេគឺឲ្យតែមានត្រសក់នឹងមកអញ្ចឹងខ្ញុំប្រើថ្ងៃនេះគឺខ្ញុំមានត្រសក់ស្រូវនេះហ่าបងប្អូនបើសិនជាយើងនិយាយទៅគឺដូចជា1គីឡូជាងតែពេលដែលត្រសក់ខ្លះរៀងចាស់អញ្ចឹងទៅខ្ញុំក៏យកគ្រាប់យកអីចេញអញ្ចឹងទៅគឺវាប្រហែលជា1គីឡូរៀងស្ទើរនឹងឯងបងប្អូនហើយខ្លះទៅក៏ខ្ញុំហាន់ជារៀងមូលទៅខ្លះទៅរៀងចាស់ខ្ញុំក៏ហាន់ជាចំណិតហើយឆ្កឹះគ្រាប់វាចោលអញ្ចឹងណាបងប្អូនរបៀបធ្វើសម្រាប់ជ្រក់នេះដែរគ្មានអីទៅពិបាកទេបងប្អូនចង់ប្រើស្ករសក៏បានស្ករក្រហមក៏បានដែរហើយខ្ញុំដាំទឹកជ្រក់ភាគច្រើនគឺខ្ញុំដាំទឹក1លីត្រនឹងឯងបងប្អូនអញ្ចឹងបើខ្ញុំប្រើស្ករសគឺខ្ញុំកូរស្ករសឲ្យឡើងក្រហមសិនទៅខ្ញុំចាក់ទឹកចូលតែថ្ងៃនេះយើងប្រើស្ករក្រហមអញ្ចឹងគឺយើងកូរដូចតែគ្នានឹងឯងកូរឲ្យស្ករយើងឡើងឈ្ងុយឡើងពណ៌រាងក្រហមអញ្ចឹងមកយើងចាក់ទឹកបន្តិចសិនណាកូរតលាយស្ករទៅចាំយើងចាក់ទឹកបន្ថែមទៀតអញ្ចឹងទឹកជ្រក់នេះគឺ1លីត្រតែបងប្អូនហើយស្ករដែលខ្ញុំប្រើហ្នឹងគឺស្ករសក៏ដោយស្ករក្រហមក៏ដោយគឺខ្ញុំប្រើហ្នឹងគឺខ្ញុំប្រើចំនួន1ខាំណាបងប្អូនគឺ100ក្រាមអញ្ចឹងគឺយកទឹក1លីត្រហ្នឹងជាមួយនឹងស្ករ100ក្រាមហ្នឹងទៅដាំសិនណាឥឡូវខ្ញុំចាំឲ្យទឹកពុះសិនខ្ញុំមកមើលត្រសក់ដែលខ្ញុំបានសម្ដិលឲ្យវាស្រស់ទឹកមិញហ្នឹងណាហើយខ្ញុំយកមករៀបដាក់ក្នុងឆ្នាំងនេះបងប្អូនដោយសារតែថ្ងៃហ្នឹងកន្លជាប់ទាំងអស់ជាប់ពងទាប្រៃផងជាប់ជ្រក់ស្វាយផងទៅអត់មានកន្លសោះអញ្ចឹងក៏ប្រើឆ្នាំងហ្នឹងទៅហើយឆ្នាំងឬក៏កន្លដែលយើងយកមកប្រើត្រូវតែស្ងួតណាបងប្អូនគឺស្ងួតល្អរឿងតែម្ដងអញ្ចឹងទើបយើងយកត្រសក់មករៀបដាក់ចូលហើយយើងបន្ថែមខ្ទឹមម្ទេសតិចទៅឲ្យវាឡើងឈ្ងុយអញ្ចឹងណាបងប្អូនឥឡូវងាកមកមើលទឹកជ្រក់នេះអត់តាន់ពុះទេតែតែចិត្តពុះទេបងប្អូនអញ្ចឹងគឺខ្ញុំបន្ថែមអំបិល1ស្លាបព្រាបាយហើយនឹងប៊ីចេង1ចុងស្លាបព្រាបាយណាបងប្អូនបើបងប្អូនអត់ញ៉ាំប៊ីចេងបែរដាក់ក៏បានដែរអញ្ចឹងគឺខ្ញុំកូរទឹកជ្រក់នេះឲ្យខ្ញុំដួសមកភ្លក់សិននិយាយទៅគឺខ្ញុំលាយមកល្មមប្រៃផ្អែមឆ្ងាញ់តែម្ដងអញ្ចឹងដល់ពេលដែលទឹកពុះទៅគឺយើងយកមកចាក់នៅលើត្រសក់ណាខ្ញុំត្រង់បែបនេះដោយសារក្រៃឡូមានកំតិចមានអីអញ្ចឹងណាបងប្អូនអញ្ចឹងគឺខ្ញុំយកអីមកត្រង់បែបហ្នឹងឯងប៉ុន្តែទឹកនេះគឺកំពុងពុះហ្នឹងគឺយើងលើកពីចក្រានមកចាក់តែម្ដងណាបងប្អូនចាក់ពីលើតែម្ដងហើយយើងអត់តន់គ្របគម្របឆ្នាំងឬក៏កន្លរបស់យើងហ្នឹងទេដោយសារតែយើងត្រូវការចាំឲ្យទឹកនឹងត្រជាក់សិនទើបយើងគ្របបានណាបងប្អូនអញ្ចឹងខ្ញុំក៏ទុកឲ្យទឹកត្រជាក់សិនណាទើបខ្ញុំយកគម្របឆ្នាំងមកគ្របហើយនៅពេលដែលយកគម្របឆ្នាំងមកគ្របហ្នឹងគឺខ្ញុំយកចាននេះមកសកត់បែបហ្នឹងទៅដើម្បីឲ្យត្រសក់ទាំងអស់ហ្នឹងគឺលិចចូលទៅក្នុងទឹកជ្រក់ទាំងអស់ណាបងប្អូនហើយខ្ញុំក៏យកទៅទុកនៅកន្លែងក្នុងផ្ទះបាយធម្មតាហ្នឹងឯងគឺទុករយៈពេល2ថ្ងៃ2ថ្ងៃ3យប់ហ្នឹងបងប្អូន3ហ្នឹងហើយ3យប់2ថ្ងៃគឺញ៉ាំបានដោយសារតែអាកាសធាតុមួយថ្ងៃហ្នឹងវារៀងត្រជាក់ណាធម្មតាតែ2យប់ហ្នឹងគឺញ៉ាំបានហើយមិញហ្នឹងបងប្អូនឃើញខ្ញុំបើកមករៀងស្រកហ្នឹងដោយសារតែពេលដែលធ្វើឲ្យញ៉ាំបានហ្នឹងគឺខ្ញុំដកយកទៅញ៉ាំនំបញ្ចុកខ្លះហើយទៅយកមកថតវីដេអូឲ្យបងប្អូនមើលហ្នឹងណាបងប្អូនហើយសម្រាប់ការលាយគ្រឿងគឺធម្មតាទេយើងបន្ថែមតែស្ករម្សៅស៊ុបទឹកត្រីបន្តិចឲ្យមានក្លិនឈ្ងុយទៅយើងច្រាំខ្ទឹមហើយដាក់ម្ទេសដាក់អីចឹងទៅគឺឈ្ងុយហើយតែប៉ុណ្ណឹងគឺយើងអាចយកជ្រក់របស់យើងនេះទៅទុកក្នុងទូទឹកកកដើម្បីញ៉ាំបានហើយអញ្ចឹងយើងបាច់ត្រាំនៅក្នុងទឹកជ្រក់នឹងចោលយូរទេបើអីកាន់តែយូរកាន់តែជូរលែងឆ្ងាញ់ណាបងប្អូនអញ្ចឹងនៅពេលដែលលាយគ្រឿងហ្នឹងគឺយើងត្រូវការច្បល់ឲ្យគ្រឿងហ្នឹងលាយចូលគ្នាអស់សិនទៅណាបងប្អូននេះមើលទៅគឺប្រួសរៀងបែបហ្នឹងឯងហើយនិយាយពីក្លិនគឺឈ្ងុយព្រោះអីពេលដែលយើងត្រាំជាមួយខ្ទឹមម្ទេសហ្នឹងគឺឈ្ងុយមកកម្រិតដែរដល់ពេលយើងច្រាំខ្ទឹមដាក់ហើយយើងប្រឡាក់មួយគ្រឿងថែមអញ្ចឹងទៀតទៅគឺរឹតតែឈ្ងុយហើយពេលញ៉ាំទៅគ្រឿងស្រួយឆ្ងាញ់ណាបងប្អូនគឺស្រួយអត់ទន់ទេរបៀបហ្នឹងគឺរបៀបធ្វើមកត្រាំចេញមកគឺស្រួយតែម្ដងបងប្អូនអញ្ចឹងបន្ទាប់ពីយើងលាយគ្រឿងមើលតែចូលជាតិល្អហើយគឺគ្មានអីទៀតទេយើងគ្រាន់តែយកមករៀបចំដាក់កន្លនេះតាមពិតជាប់ជ្រក់ស្វាយថ្ងៃដែលខ្ញុំត្រាំជ្រក់ត្រសក់ហ្នឹងតែដល់ពេលថ្ងៃហ្នឹងក៏ញ៉ាំអស់ខ្លះចឹងទៅរើជ្រក់ស្វាយចេញយកកន្លហ្នឹងមកដាក់ជ្រក់នេះទុកវិញចឹងណាបងប្អូននិយាយទៅផ្ទះខ្ញុំសបោជ្រក់ញ៉ាំក៏មានជ្រក់ស្វាយញ៉ាំលេងនឹងក៏មានជ្រក់ញ៉ាំបាយក៏មាននិយាយទៅគឺសបោជ្រក់តែម្ដងហើយនៅត្រាំពងទាប្រៃត្រាំអីទៀតចឹងទៅកន្លគឺតែងតែរវល់ជាប់ជានិច្ចតែម្ដងផ្ទះខ្ញុំអញ្ចឹងតែប៉ុណ្នេះគឺរួចរាល់ហើយយើងលាយគ្រឿងហើយប៉ុណ្ណឹងគឺយើងអាចយកទៅរក្សាទុកក្នុងទូទឹកកកយើងញ៉ាំបានយូរបងប្អូនអត់អីទេមិនងាយខូចទេយើងដាក់ក្នុងទូទឹកកកអស់ហើយតែប៉ុណ្នេះរបៀបធ្វើជ្រក់ត្រសក់របស់ខ្ញុំក៏បានដល់ទីបញ្ចប់ដែរបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលា